ដោយមហាជនបានជ្រាបមកហើយពីតារាចម្រៀង V The Night វិជ្ជមាន COVID 19និងបានប្រកាសជូនទៅដល់មហាជនកាលពីថ្ងៃទី10ខែមីនាឆ្នាំ2021ប៉ុន្តែនៅរសៀលថ្ងៃទី23ខែមីនាឆ្នាំ2021តារាចម្រៀងរូបនេះបានប្រកាសថាខ្លួនជាសះស្បើយពីជំងឺ COVID 19ហើយជារឿងមួយគួរឲ្យត្រេកអរសម្រាប់តារាចម្រៀងជើងចាស់លោកហួរឡាវីនិងគ្រួសារបន្ទាប់ពីមានទុក្ខផ្ទួនផ្ទួននោះពេលនេះតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសកញ្ញា V The Night បានជាសះស្បើយពីជំងឺ COVID 19ហើយបើតាមរយៈរូបភាពរបស់កញ្ញាបង្ហោះ Story Facebook ដោយសរសេរថាខ្ញុំបានជាសះស្បើយហើយនិងខ្ញុំបានឃើញពិភពលោកដ៏ស្រស់បំព្រងវិញហើយបន្ទាប់ពីឃើញបែបនេះហើយមិត្តអ្នកសិល្បៈក៏ដូចជាមហាជនសប្បាយចិត្តយ៉ាងខ្លាំងព្រោះគ្រួសាររបស់នាងជួបទុក្ខពីជំងឺ COVID 19នេះផ្ទួនគ្នាត្រូវបាត់បង់ម្ដាយជាទីស្រឡាញ់ឃ្លាតឆ្ងាយគ្មានថ្ងៃត្រឡប់ចំណែកឯប៉ោនស្រីពៅក៏ឆ្លងជាពិសេសបងស្រីបង្កើតរបស់ V The Night កំពុងពពុះជាង7ខែក៏ឆ្លងដែរម៉ែគង្លែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ